មហាថ្មិះគន្ធីប្រើអហិង្សាតបនឹងលទ្ធិប្រកាន់វណ្ណៈទាំង4លោកអាឡិចសាន់ត្រាដាវីនីតអ្នកនិពន្ធរឿងមហាថ្មិះគន្ធីនៅក្នុងទស្សនាវដ្តី The Fog of Sea បានបញ្ជាក់ប្រាប់យើងថាភារកិច្ចដ៏ធំបំផុតរបស់មហាវរៈបុរសគន្ធីគឺការដឹកនាំរំលងវណ្ណៈឥណ្ឌីដែលបានចាក់ឫសមកនៅលើដីនេះអស់រយៈពេលច្រើនដំណរមនុស្សកុំឲ្យមានតទៅទៀតលោកដាវីនីលបានពោលទៀតថាគោលការណ៍ដែលសំខាន់ជាងគេគឺលោកគន្ធីត្រូវសម្រោះសម្រួលជាមួយពួកមហារាជាទាំងឡាយនៅរដ្ឋបង់ក្លាសបង់ហ្គលព្រោះ្វីត្បិតតែឥណ្ឌីសម័យនោះជារដ្ឋមានច្បាប់ស្រាប់ពុះសហព័ន្ធអនុវត្តហើយដាច់ចេញពីរដ្ឋស្វ័យកាត់ក៏ប៉ុន្តែអង់គ្លេសបានសង្កត់ពីលើរដ្ឋទាំងអស់នៅឥណ្ឌីដោយអធិបតេយ្យរបស់ខ្លួនតាមរយៈសេដ្ឋកិច្ចនិងនយោបាយប្រជាជនដែលនៅក្រោមនឹមវណ្ណៈជាច្រើនសតវត្សមកហើយនោះបានទទួលការលើកទឹកចិត្តពីវណ្ណៈអភិជនព្រោះគេត្រូវការឲ្យរាជព្រះឥណ្ឌីស៊ូទ្រាំតទៅទៀតនៅក្នុងលក្ខណៈគ្មានម្លោះបដូរដើម្បីឲ្យងាយស្រួលដល់ការដឹកនាំពួកអភិជនបានទទួលសំណែនពីចក្រភពអង់គ្លេសក្នុងការរក្សារបៀបរៀបរយទាំងអស់នៅឥណ្ឌីឯចំណែកពួកព្រហ្មញ្ញក៏ហាក់ដូចជាមានការងាកពិសេសរបស់ខ្លួនសាសជាថ្មីឡើងវិញសកម្មភាពរបស់អង់គ្លេសបានពង្រឹងស្មារតីប្រជាជនឥណ្ឌាឲ្យវង្វេងនិងសម្ភារៈដែលផលិតដោយគ្រឿងចក្រគេបានលះបង់ការរវៃអំបោះដោយដៃនិងឈប់ប្រើថូក្អមដែលធ្វើដោយរោងជាងក្នុងស្រុកភូមិហើយត្រឡប់ជានាំគ្នាទៅទិញកំណាត់សម្ពត់និងក្អមថូធ្វើដោយអាលុយមីញ៉ូមរបស់អង់គ្លេសទៅវិញឃើញថាប្រជាជនលះបង់ទម្លាប់របស់ខ្លួនដែលធ្លាប់មានពីដូនតាមកម្យ៉ាងទៀតដល់យល់ថាសត្រូវកំពុងទុបវណ្ណៈចិនដុលឲ្យដេកត្រាំក្នុងរណ្ដៅទេសភាពដោយដំឡើងប្រាក់អីវ័តប្រចាំឆ្នាំថែមមួយកម្រិតទៀតនោះមហាថ្មិះក៏ខំរកបជោបាយដោះស្រាយនិងបញ្យលឲ្យប្រជាជនភ្ញាក់រលឹកនឹកឃើញផលអាក្រក់របស់ខ្លួនដែលដេកចាំតែប្រើរបស់ស្រាប់ស្រាប់ហើយលះបង់ករណីកិច្ចដ៏ល្អរបស់ខ្លួននោះឲ្យយល់ការពិតឡើងវិញរដ្ឋការអង់គ្លេសយល់ដល់គោលដៅរបស់មហាថ្មិះគន្ធីក៏ចាត់វិធានការយ៉ាងម៉ត់ចត់ដើម្បីបង្រួបបង្រួមនិស្សិតបញ្ញវន្តឥណ្ឌាឲ្យដើរផ្លូវខុសពីមហាក្សត្រព្រមទាំងមហាហាមឃាត់មហាថ្មិះគន្ធីកុំឲ្យមានសិទ្ធិចេញចូលទៅក្នុងរដ្ឋទាំងឡាយដែលមានដោះគំនិតគន្ធីនិយមឧទាហរណ៍ដូចជារដ្ឋបានយ៉ាបជាដើមពេលនោះមហាថ្មិះគន្ធីបានថយខ្លួនពីភូមិកំណើតហើយត្រឡប់ទៅតាំងអាស្រមមួយនៅមាត់ទន្លេយ៉ាមណាយ៉ាមូណាដែលជាទីឋានគេដំណើររបស់ធីតាប្រពន្ធលោកនៅទីនោះហើយដែលគេបានដឹងថាមហាថ្មិះបានសុំកូនស្រីក្នុងវណ្ណៈចិនដុលម្នាក់យកមកធ្វើជាកូនចិញ្ចឹមរបស់លោកលោកអ្នកនិពន្ធវូលម៉ាសុងអូសែលពលថានៅមាត់ទន្លេយ៉ាមូណាដែលជាលំនៅនៃតាបោះគន្ធីគេឃើញទឹកនៃទន្លេទាំង4ហូរប្រសពចូលគ្នាប្រៀបដូចជាវណ្ណៈទាំង4ត្រូវកម្លាំងអតិពលអ្វីមួយវិញប្រតិយចូលគ្នាពុំអាចបែកចេញពីគ្នាបានមហាថ្មិះបានប្រមូលញាតិមិត្តជិតឆ្ងាយឲ្យមកប្រជុំគ្នានៅទីនោះម្យ៉ាងទៀតលោកបានប្រកាសអញ្ជើញមិត្តរបស់លោកដែលមាននាទីផ្សេងផ្សេងក្នុងរដ្ឋការដូចជាតុលាការអ្នកសារព័ត៌មានអ្នកឈ្មួញឬពេទ្យមកជាដើមឲ្យមកចូលរួមក្នុងពិធីដាក់ឈ្មោះកូនស្រីចិញ្ចឹមរបស់លោកហើយនៅពេលជាមួយគ្នានោះលោកបានសមាធិសម្ពោធគិលានដ្ឋានមួយនៅមាត់ឆ្នេរខ្សាច់នៃទន្លេយ៉ាមូណាដើម្បីព្យាបាលអ្នកជំងឺនៃវណ្ណៈទាំង4ព្រមវិហារធម៌របស់មហាថ្មិះគន្ធីបានលើសុសសាយពេញរដ្ឋទាំងឡាយនៅឥណ្ឌីដែលជាហេតុធ្វើឲ្យរដ្ឋាភិបាលអង់គ្លេសព្រួយបារម្ភជាខ្លាំងញាតិមិត្តខ្លះរបស់មហាថ្មិះដែលពុំបានអញ្ជើញមកក្នុងពិធីនោះតែងបានផ្ញើអំណោយជាប្រាក់មានចំនួនច្រើនរូបីដើម្បីជួយគត់គង់ផ្ទះពេទ្យរបស់លោកពេលនេះគេសង្កេតឃើញមានគ្រួសារជាច្រើនដែលរស់នៅតាមមាត់ទន្លេយ៉ាមូណាបាននាំគ្នាធ្វើដំណើរមកចូលរួមក្នុងពិធីដ៏មហោឡារឹកនេះ
មហាថ្មីគន្ធីបានប្រកាសចំពោះភ្ញៀវចិត្តឆ្ងាយពីបុព្វហេតុដែលលោកមានកូនស្រីមួយដ៏ល្អហើយលោកនឹងប្រារព្ធពិធីដាក់ឈ្មោះនៅពេលនេះលោកគន្ធីបានពោលថាបងប្អូនញាតិមិត្តទាំងឡាយក្រោយដែលខ្ញុំព្យាយាមធ្វើសេចក្តីល្អគ្រប់ពេលវេលានិងខំសូត្រធម៌រំលឹកគុណព្រះរាល់ថ្ងៃព្រះជាម្ចាស់ក៏បានធ្វើអំណោយមួយដល់ខ្ញុំអំណោយនោះគឺកូនស្រីដ៏ល្អនៅចំពោះមុខអស់លោករាល់គ្នានេះឯងព្រះលោកបាននាំកូនស្រីល្អនេះទៅឲ្យកើតនៅក្នុងត្រកូលចន្ទុលដែលគេតែងមើលងាយគ្រប់គ្នាកាលពីសម័យមុនតាមពិតត្រកូលនេះពុំមែនថោកទាបដូចដែលអ្នកទាំងអស់គ្នាជឿនោះទេត្រកូលចន្ទុលជាត្រកូលរបស់ព្រះជាម្ចាស់ចន្ទុលជាកូនរបស់ព្រះជាម្ចាស់ព្រោះថាព្រះអាទិទេពព្រះអង្គជឿទៅលើទឹកចិត្តរបស់អ្នកទាំងនោះដែលជាបុត្រដ៏ល្អរបស់ព្រះអង្គពួកទាំងនេះត្រូវគេធ្វើបាបជិះជន់តាំងពីថ្ងៃគេកើតមកម្ល៉េះគេទាំងឡាយបានទទួលបញ្ជាពីព្រះអាទិទេពដើម្បីចុះមកកើតជាមនុស្សព្រោះអាទិទេពទ្រង់ប្រមាណនឹកកត់សោះថាមានមនុស្សជាច្រើនក្រុមចូលចិត្តយកវណ្ណៈកូនព្រះមកឲ្យធ្វើជាខ្ញុំបម្រើខ្លួនសោះនេះជាការយកច្រឡំធ្ងន់ណាស់ហើយដូច្នេះហើយបានជាខ្ញុំទៅសុំបត្រីអំណោយព្រះអាទិទេពពីតកោនោះមកខ្ញុំសូមឲ្យលោកពិចារណាព្រមទាំងលើកនឹងបើកភ្នែកសម្លឹងមើលឲ្យច្បាស់ផងថាតើក្មេងតូចច្រមក់នេះវាមានទឹកមុខគួរឲ្យអាណិតស្រឡាញ់ដូចលោកមើលឃើញចំពោះបត្រាបត្រីលោកដែរឬទេពេលនោះនាងកុមារីអាយុប្រមាណ3ឆ្នាំប្រដាប់ដោយសម្លៀកបំពាក់សបានត្រូវគេបង្គាប់ឲ្យដើរទៅជិតបាទាមហាថ្មីកន្ធីឲ្យអោនធ្វើអភិវន្ទកិច្ចតាមបែបបណ្ឌីគឺយកដៃនាងទាំងពីរទៅប៉ះចុងម្រាមជើងមហាថ្មេះហើយទើបយកដៃនោះមកច្បូតសក់នាងថាជាសញ្ញាថ្លែងកតញ្ញូកតវិធីរបស់កូនចំពោះឪពុករបស់ខ្លួនមហាថ្មេះចាប់ស្មាយុវតីដោយដៃនាងទាំងពីរឲ្យងើបឈរឡើងហើយទើបលោកឱបក្រសោបនាងកុមារីមកក្នុងទ្រូងរបស់លោកនេះជាទំនៀមទម្លាប់របស់មេដាបេដាឥណ្ឌីដែលត្រូវសម្ដែងទៅលើបត្រាបត្រីនៅឱកាសប្រារព្ធពិធីបុណ្យអ្វីមួយឬក៏ជាករណីចំពោះមេដាបៃតានិងកូននៅពេលបែកគ្នាមហាថ្មីគន្ធីឆ្លៀតឱកាសនេះពោលទៅកាន់ភ្ញៀវទាំងឡាយថាខ្ញុំសូមឲ្យកូនស្រីតូចនេះលើកកន្ត្រៃកាត់ខ្សែបូជានិមិត្តរូបថាចោវណ្ណៈទាំង4បាត់រលត់ព្រមពីថ្ងៃនេះតទៅហើយម្យ៉ាងទៀតសូមឲ្យត្រកោចន្ទុលយកអហង្សាមកអនុវត្តគ្រប់គ្នាដើម្បីធ្វើបណ្ដាំរឹសបំណងរបស់ព្រះទិទេពដែលទ្រង់បានដៅមកលើថ្ងាសខ្ញុំសូមដាក់ឈ្មោះកូនស្រីនេះថាជាកូនព្រះអាទិទេពតាំងពីពេលនេះតទៅខ្សែបូនិមិត្តរូបបានកាត់ដាច់ពេលណាចង្វាក់បេះដូងនៃត្រកោចន្ទុលរីកឡើងញាប់ញ័ររន្ធត់ដោយអំណាចឥតព្រំដែនអំពើល្អរបស់មហាថ្មីគន្ធីត្រូវគេជួយយកទៅអនុវត្តសឹងមួយចំហៀងនគររហូតកិត្តិស័ព្ទសុសសាយពេញប្រទេសតាំងពីពេលនោះមកមនុស្សឥណ្ឌីហាក់យល់អធិស្ឋៃនៃទឹកចិត្តរបស់មហាថ្មីគន្ធីដែលចង់ទាញសតិសម្បញ្ញៈមនុស្សទាំងអស់ពីការក្រខ្វក់នៃលទ្ធិប្រកាន់វណ្ណៈប្រណិបត្តិប្រឆាំងតទល់នឹងទ្រឹស្ដីលោកគន្ធីបានកើតមានជាញឹកញយណាស់ពីប្រភពពួកប្រម៉ាញ់និងពពួកមហារាជាតែគុណធម៌របស់លោកគន្ធីត្រូវគេនាំគ្នាធ្វើតាមជឿតាមតាំងពីកាលវេលានោះមកអហង្សារបស់មហាថ្មីគន្ធីក្នុងការរំលាយវណ្ណៈបានសម្រាប់ជាផ្លែផ្កាយ៉ាងល្អគឺនៅតាមអាគារសិក្សារដ្ឋនៅឯកជនពីដើមបើកទ្វារឲ្យតែវណ្ណៈ3មានក្សត្រព្រំនិងវៃស្យៈនោះក៏ចាត់ទទួលត្រកូលសូត្រៈឲ្យចូលសិក្សាមួយដូចគេឯងដែរម្យ៉ាងទៀតព្រះវិហារដែលសូត្រត្រកូលគោរពបូជាលែងឲ្យមានចែកជាសង្កាត់ជាក្រុមដោយឡែកដោយការពិពេមុនទៀតហើយអាចចំណាយប័ណ្ណបញ្ជាដែលចាត់ឲ្យពួកត្រកូលសូត្របោះសម្អាតលាងព្រះវិហារចំនួន3ថ្ងៃមុនចូលទៅថ្វាយបង្គំក៏ត្រូវគេទៀមទាឲ្យលុបចោលទាំងអស់វាគ្មិនតកោសូត្រៈអាចបញ្ចេញយោបល់របស់ខ្លួនក្នុងទីប្រជុំធំធំបានដោយគ្មានការហាមឃាត់ពីសំណាក់វាគ្មិនដូចគ្នាតែគេមើលឃើញថាការបញ្ចេញយោបល់នេះសមហេតុផលទៅតាមនីតិរបស់ខ្លួនប្រតិកម្មជាច្រើនបានកើតឡើងពីសំណាក់បញ្ញវន្តដូចគ្នានិងពីសំណាក់ពួកមហារាជាដែលយល់ថា
សកម្មភាពរបស់មហាថ្មីគន្ធីនឹងមានគោលដៅទៅកាន់ការបោះបោររំជើបរំជួលនៅថ្ងៃណាមួយពំខានលោកសង្ឃហ្វីលីយូសាបានពោលថាគឺដោយសារទស្សនៈអហិង្សា Non-violence របស់មហាថ្មីគន្ធីនេះហើយបានជាគេសម្គាល់ឃើញមានកិត្តិកតាមសម្រាប់មហាថ្មីជាញឹកញាប់តែគេសង្កេតឃើញមានគេឃ្លាំចាំការពៀលោកគន្ធីពីសំណាក់ជនពៀដែលយល់ថារូបលោកធ្វើឲ្យគេលំបាកនឹងតាមជួយការពៀទាំងយប់ទាំងថ្ងៃនោះលោកក៏សម្រេចចិត្តថានឹងចាកចោលទឹកដីឥណ្ឌាដើម្បីធ្វើដំណើរទៅកាន់ទ្វីបអាហ្វ្រិកក្នុងមួយរយៈពេលសិនទស្សនវិជ្ជាអហិង្សារំដោះអាហ្វ្រិកខាងត្បូងមានមនុស្សច្រើនណាស់ដែលបានស្គាល់មហាថ្មីគន្ធីតែសម្បកក្រៅកិច្ចការទាំងឡាយរបស់ប្រជាជនឥណ្ឌាក្នុងសម័យនោះបានត្រូវឥទ្ធិពលចក្រពត្តិនិយមមកពីក្រៅប្រទេសចូលទៅឆ្លៀនពៀនញោមញីស៊ីរូងដល់ជំរឿនៃប្រមាត់បេះដូងប្រទេសកាតចលាចលវឹកវរកលយុគពំបានប្រកាសអាសន្នតែខាងក្រៅប៉ុណ្ណោះទេថែមទាំងដុតរលការស្រេចឃ្លានទូរភិក្ខខ្លោចផ្សានៅក្នុងដែនដីឥណ្ឌាទាំងមូលថែមទៀតផងពួកបញ្ញវន្តដែលមើលឃើញច្បាស់នៅភាពប្រៃផ្សៃរបស់សត្រូវតាមរយៈសកម្មភាពដល់កម្រោលបាននាំគ្នាស្រែកបង្កកទុងស្គរវាយឃ្មោះបង្អើសម្បញ្ញញ្ញអ្នកស្នេហាជាតិគ្រប់ស្រទាប់វណ្ណៈឲ្យស្ទុះភ្នាក់ឡើងគ្រប់គ្នាកាន់ដំបងលំពេងវាយបំបែកក្បាលសត្រូវរួមដែលមានគំនិតចង់លេបទឹកដីរបស់ចាស់ស្រុកមហាថ្មីគន្ធីស្ថិតនៅក្នុងសភាពចង្អៀតចង្អល់អាហៈដូចជាពំចង់បែកឃ្លាតពីភូមិកំណើតរបស់ខ្លួនមិនតិចសោះឡើយក្រោយដែលបានសូត្រធម៌នៅពេលល្ងាចរួចស្រេចបាច់អស់លោកក៏ចាប់សរសេរសម្បត្តិទុកឲ្យមិត្តភ័ក្តិរបស់លោកដើម្បីជាតំណាងដល់មិត្តភ័ក្តិទាំងនោះពីការបែកឃ្លាតរបស់លោកនៅពេលនេះលោកសរសេររួចហើយមហាថ្មីក៏កាន់យកទៅផ្ញើនឹងយុវជននិស្សិតម្នាក់ឈ្មោះចន្ទ្របុសដែលធ្លាប់បានទទួលការសិក្សាអក្សរសាស្ត្រទស្សនវិជ្ជាជាញឹកញយទៅតាមអាស្រមរបស់លោកលោករ៉ូម៉ាំងរ៉ូឡង់កំពូលអ្នកសរសេរជីវប្រវត្តិរបស់មហាថ្មីគន្ធីបានពោលប្រាប់ពីថាសេចក្តីសម្បត្តិរបស់មហាថ្មីគ្មានអ្វីជាអាកំបាំងសម្រាប់ផ្លូវនយោបាយរបស់ឥណ្ឌាក្នុងសម័យនោះទេតែគេបានប្រទះឃើញនៅក្នុងន័យនៃសម្បត្តិនោះពីមនោសញ្ចេតនារបស់ទស្សនវិទូម្នាក់ដែលស្រឡាញ់មិត្តភក្តិនិងប្រទេសជាតិជាងជីវិតខ្លួនទៅទៀតលោករ៉ូម៉ាំងរ៉ូឡង់ពោលពីថាសម្បត្តិរបស់មហាថ្មីគន្ធីបានត្រកោយុវនិស្សិតចន្ទ្របុសយកទៅប្រកបដល់ដៃមិត្តភក្តិរបស់លោកហើយដែលមិត្តរបស់មហាថ្មីគន្ធីឈ្មោះតាគររក្សាទុករហូតមកពេលវេលាជួនកាលមានតម្លៃស្មើនឹងភ្នំមាសភ្នំពេជ្រដែលអ្នកប្រាជ្ញចាត់ទុកថាពុំអាចកាត់ថ្លៃបានក៏ប៉ុន្តែជួនកាលពេលវេលានេះឯងមានតម្លៃប្រហែលស្មើនឹងតម្លៃស្រោមសម្បត្តិមួយផងនេះជាគំនិតរបស់មិត្តភក្តិមហាថ្មីគន្ធីគ្រាដែលប្រត់ប្រាស់ហើយដែលគេបំបានលាគ្នាទៅវិញទៅមកនៅគ្រាក្រោយបង្អស់លោកតាគួរអោបសម្បត្តិរបស់មហាថ្មីទុកនៅក្នុងដាទ្រូងលោកជនិតសម្បត្តិនេះលោកបានយកមកអាននៅឱកាសដែលមានបញ្ហាអ្វីមួយពិបាកដោះស្រាយចោតមកលើលោកកិច្ចសាស្ត្រចាងវាងសាព័ត៌មានម្នាក់ដែលស្លាប់ដោយសត្រូវលួចធ្វើគៀតលោកតាគួរថ្លែងថាខ្ញុំពំបាននៅជាមួយទេបាត់តែងសេចក្តីក្នុងសម្បត្តិរបស់លោកហាក់ធ្វើឲ្យភ្ញាក់រលឹកនឹកឃើញដល់មិគាដ៏ល្អមួយដែលពំត្រូវការប្រើវិធីក្តៅបើសិនជាបានប្រសើរមែនខ្ញុំជឿថាក៏ប៉ុន្តែការអត់ធ្មត់របស់លទ្ធិនេះពំបានប្រើពេលឲ្យម្ចាស់កំណត់រហូតដល់តែបាក់ដៃឲ្យស្ដាច់មិច្ចរាជអន្ទងប្រលឹងឬបោះដៃមកឈៀងចាប់ទាន់ឡើយគោលការណ៍សំខាន់នៃលទ្ធិនេះមានមិគាសម្រាប់ដើរជាកំណត់ណាស់ខ្ញុំជឿថាបើយើងហ៊ានអនុវត្តនៅគម្រោងការនេះយើងមានមិត្តដ៏ល្អមួយជាជំនួយដល់យើងព្រោះថាបើគេមហាថ្មីគន្ធីបំបាននៅចិត្តយើងក៏ពិតមែនក៏ប៉ុន្តែសម្លេងគេទឹកចិត្តគេនៅចិត្តយើងដរាបទុកតកនិយាយដល់ត្រង់វគ្គនេះក៏បញ្ចេញសម្បត្តិរបស់មហាថ្មីគន្ធីឲ្យមិត្តលោកទាំងអស់គ្នាដែលនៅទីនោះអានម្នាក់ម្ដងគ្រប់គ្នាសេចក្តីក្នុងសម្បត្តិរបស់មហាថ្មីគន្ធីបានត្រូវលោករ៉ូឡង់
យកមកបកប្រែក្នុងទស្សនវដ្តីហ្វ្រង់ស៊ីហើយមានគំនិតខ្លះបានចូលលាយឡំទៅនឹងទស្សនវិជ្ជាផ្ទាល់របស់លោកតែម្ដងសេចក្តីក្នុងសម្បត្តិមានដូចតទៅនេះពេលនេះខ្ញុំពំបានពំអាចជម្រាបមិត្តទាំងអស់គ្នាឲ្យសពគ្រប់ពីបបហេតុដែលធ្វើឲ្យខ្ញុំលាមិត្តមួយរយៈពេលសិនបានទេខ្ញុំជឿថាមិត្តបានដឹងជាងខ្ញុំទៅទៀតពីរឿងដែលអ្នកកាន់ការប្រទេសយើងឥណ្ឌីសម្រាប់ឲ្យគេតាមចាប់ខ្ញុំខ្ញុំពំខ្លាចគុកទេខ្ញុំស្រឡាញ់គុកណាស់ព្រោះទីនោះខ្ញុំបានជួបប្រទេសនឹងទស្សនវិជ្ជាប្លែកៗដែលពិភពលោកបច្ចុប្បន្នសន្មតថាជាកន្លែងសម្រាប់ផ្សំមនុស្សខ្ញុំស្ដាយប្រទេសឥណ្ឌីជាងខ្ញុំស្ដាយជីវិតខ្ញុំទៅទៀតបើប្រទេសឥណ្ឌីពំបានសេរីភាពឯករាជ្យសន្តិភាពទេខ្ញុំនឹងពំប្រមផ្លាស់វិញ្ញាណវិចារណញ្ញាណដែលខ្ញុំបានសម្រេចថានឹងអនុវត្តនោះឡើយមិត្តទាំងអស់គ្នាបាននាំឲ្យខ្ញុំប្រើកម្លាំងដើម្បីតបនឹងសត្រូវខ្ញុំពំបានបដិសេធនៅគំនិតទាំងនេះទេព្រោះគេប្រើកម្លាំងដើម្បីទប់ក្បាលរថភ្លើងក៏ប៉ុន្តែខ្ញុំយល់ថាការធ្វើកម្លាំងក្បាលរថភ្លើងដើរខុសគ្នាប្រសើរជាងការខំទប់កម្លាំងដល់មហិមានៃក្បាលគ្រឿងចក្រនេះខ្ញុំសម្រេចថានឹងធ្វើដំណើរចូលទៅរុះក្នុងស្រុកនោះអាហ្វ្រិកខាងត្បូងព្រោះខ្ញុំដឹងថាមានមនុស្សប្រមាណជាង100,000នាក់កំពុងត្រូវមនុស្សដូចគ្នាជាជនបើខ្ញុំសម្រេចឬប្រមាណសម្រេចដំណងយ៉ាងណាសូមឲ្យមិត្តទាំងអស់គ្នាដោះស្រាយវិបត្តិប្រទេសឥណ្ឌីតាមទស្សនៈអហិង្សាទស្សនៈដែលមហាបរោះនៅឥណ្ឌីចំនួនមុនធ្លាប់យកមកប្រើប្រាស់នៅលើដីចាស់នេះសូមឲ្យមិត្តពិចារណាថាប្រទេសឥណ្ឌីពេលនេះក៏បានស្ថិតនៅលើកិត្តិស័ព្ទដូចជាសសរថ្មព្រះបាទអកសោកការពារដោយសីហៈនោះឡើយដូច្នេះកោរខកម្មបានពឹងផ្អែកទាំងស្រុងទៅលើទឹកចិត្តដ៏ត្រជាក់របស់ក្មេងកង្វាលនិងវាលស្មៅខ្ចីនោះឯងលុះអាលសេចក្តីសម្បត្តិរបស់មហាថ្មេះចប់កាលណាគេម្នាក់ៗហាក់ដូចជាមើលឃើញជើងមេឃថ្មីមួយដែលត្រូវយកមកដោះស្រាយគ្រប់គ្នាសូមជម្រាបថាក្រោយពេលដែលមហាថ្មេះគន្ធីធ្វើដំណើរចាកចោលពីនេះទៅគេសង្កេតឃើញមានការកើតគម្រោងការថ្មីមួយនៅគ្រប់ច្រកល្ហកនៃទីប្រជុំជននានាអ្នកដែលដឹកនាំគម្រោងការនេះគឺនិស្សិតចន្ទ្របុសដែលជាសាវកផ្ទាល់របស់មហាថ្មេះគន្ធីតែម្ដងព្រឹត្តិការណ៍អង់គ្លេសបានប្រើគ្រប់មធ្យោបាយដើម្បីទប់ទល់នឹងព្រឹត្តិការណ៍នេះដោយរួបរวมជាមួយនឹងមហារាជាអន្តីទាំងឡាយយើងក៏លើកមើលសកម្មភាពរបស់មហាថ្មេះគន្ធីវិញម្ដងនៅឆ្នាំ1893នៅទីក្រុងអាហ្វ្រិកមួយឈ្មោះក្រុងប្រេតូរីយ៉ាគេមើលឃើញមនុស្សម្នាក់ប្រដាប់ដោយសម្លៀកបំពាក់សសុទ្ធដើរដោយជើងទទេពីទី1ទៅទី1សពគ្រប់ច្រកល្ហកនៃទីក្រុងមនុស្សដដែលនេះជួនកាលមានការិយាល័យធ្វើការនៅក្នុងមហាវិទ្យាល័យនានាជួនកាលទៀតមាននីតិជាអ្នកទទួលបោះពុំសិភ័យឬសារព័ត៌មានជួនកាលទៀតមានទូនីតិជាអ្នកជួយផ្ដល់ព័ត៌មានដល់អ្នកកាន់រដ្ឋនានាក្នុងក្រុងនៅលើក្របសិភៅផ្សេងផ្សេងដែលច្រើនស្ដីពីបញ្ហានយោបាយនិងសាសនាគេតែងបានឃើញរូបមនុស្សនេះត្រង់ពាក់កណ្ដាលខ្លួនលំអក្របខាងក្រៅជននោះជាមហាថ្មីគន្ធីលោកជាមនុស្សមានមាតស្គមតែងធ្វើការអត់ចេះហត់នៅផែនដីអាហ្វ្រិកមហាថ្មីមានមុខងារច្រើនយ៉ាងនិងបំពេញលោកជាអ្នកសារព័ត៌មានជាវាគ្មិនសម្រស់សម្រួលពិបត្តិអាហ្វ្រិករវាងជាតិស្បែកសនិងស្បែកខ្មៅលោកជាគ្រូបង្រៀននៅមហាវិទ្យាល័យជាឈ្មោះលោកទស្សនវដីផ្សេងៗជាសមាជិកសហក្រិនសំណាងរបស់រដ្ឋការអាហ្វ្រិកជាគ្រូម៉ខាងវិធីព្យាបាលសាមញ្ញនិងជាហោរាសាស្ត្រដ៏ចំណានតាមសម្ដីរបស់លោកអូវសែលថាមហាថ្មីគន្ធីជាគ្រូទាយខាងក្បួននិពន្ធគ្រូប្រចាំថ្ងៃយ៉ាងស័ក្តិសិទ្ធិតែលោកពំបានជាហោរាដាក់ទស្សទាយជាសាធារណៈនោះទេពេលណាតំណេលោកតែងបញ្យោពីក្បួនទាយនាវិក្រិហៈដែលនិយាយពីដំណើរផែនដីឬដំណើរពិតខាងអវកាសតាក់ទងទៅនឹងសាសនានានាក្នុងគម្ពីរវេទឲ្យសមាជិកគ្រួសារអ្នកផ្ទះស្ដាប់យើងសូមជម្រាបថាមហាថ្មេះបានរស់នៅជាមួយមិត្តលោកម្នាក់ដែលធ្លាប់ស្គាល់តាក់ទងគ្នាទៅវិញទៅមកខាងផ្លូវជំនួយនៅឥណ្ឌី
ហើយធ្លាប់ចូលរួមធ្វើកុបកម្មជាមួយគ្នាតទល់នឹងមហារាជានៅបង្កលនៅទីនោះមហាថ្មេះបានងើបឈរយ៉ាងសកម្មប្រឆាំងនឹងរដ្ឋតការអាហ្វ្រិកដែលដំឡើងប្រាក់ពន្ធដារទៅលើប្រជារាស្ត្រស្បែកខ្មៅលោកបានសុំទាមទារដល់អ្នករដ្ឋការក្នុងទីក្រុងពីបញ្ហាប្រាក់បៀវត្សដែលជនជាតិឥណ្ឌាស្បែកខ្មៅបានទទួលពីសំណាក់អង្គការរដ្ឋនិងអង្គការឯកជននានាក្នុងទីក្រុងសូមជម្រាបថាពួកឥណ្ឌាស្បែកខ្មៅមានចំនួនរាប់ម៉ឺននាក់បានរស់នៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងពួកនេះពុំបានទទួលសេរីភាព